អញ្ជើញអង្គុយចុះអង្គជំរាបព្រះកោះបន្តបច្ចុប្បន្នការនេះទីសំណាកាហើយជិះកិច្ចបន្តនេះអង្គជំរាបដល់វេទិកាទៅមេធាវីតំណាងឲ្យដើមដឹងរដ្ឋវិនីទាំង 4 ក្រុមដើម្បីមានឱកាសក្នុងការសាក់សួរដល់សាក់សីដែលជាអ្នកជំនាញរូបនេះ ហើយបញ្ជាក់ថាមេធាវីកាលពីក្តីមេធាវីតំណាងឲ្យដើមម្ដងដល់នេះទាំង 4 ក្រុមមានពេលវេលា 30 នាទីក្នុងការសួរសូមអញ្ជើញសូមអរគុណលោកប្រធានហើយខ្ញុំបាទក៏សូមគោរពលោកប្រធានលោកស្រីលោកចៅក្រមអង្គសវនាការនៃអបតកជាទីក្រុម ខ្ញុំបាទមេធាវីហុងកំសួនជាមេធាវីដើមបណ្ដឹងរដ្ឋប្រវេណីសម្រាប់ក្រុមទី1ទី2ទី3ទី4មានន័យថាខ្ញុំបាទតំណាងនៅក្នុងពេលនេះធ្វើការតាំងសំណួរទៅលោកវិជ្ជបណ្ឌិតដោយបន្ទាប់ពីខ្ញុំបាទនឹងមានលោកមេធាវីអន្តរជាតិម្នាក់ទៀតហើយខ្ញុំបាទក៏សូមអនុញ្ញាតពីលោកប្រធានផងដែរបើសិនជាមានពេលវេលាដែលត្រូវបន្ថែមបន្តិចបន្តួចសូមលោកប្រធានអនុញ្ញាតថែមផងបាទ តោះតនេះខ្ញុំបាទសូមជម្រាបសួរទៅលោកវិជ្ជបណ្ឌិតសំណួរដំបូងខ្ញុំបាទសូមសួរថាតាមការរៀបរាប់របស់លោកតកតងនឹងការឈឺចាប់ឬថាពិបត្តិផ្លូវចិត្តដែលអង់គ្លេសហៅថាត្រូម៉ានោះតើការឈឺចាប់របស់ជនរងគ្រោះពីរបបកម្ពុជាប្រជាធិបតេយ្យហើយដែលក្នុងសំណុំរឿងនេះតកតងនឹងមន្ទីរស-21 ដែលសត្វថ្ងៃយើងហៅថាមន្ទីរសារមន្ទីរអក្រិតកម្មបល័យពិសាសទួលស្វែងសំណួរថាតើការឈឺចាប់របស់ជនរងគ្រោះសល់ពីរបបនោះប្រភេទនៃការឈឺចាប់ដោយលោកវិជ្ជបណ្ឌិតរៀបរាប់មកប្រាំមួយដែលខ្ញុំបាទគាត់ទុកនេះប្រភេទណាដែលធ្វើឲ្យការឈឺចាប់នោះវានៅតែឈឺចាប់ហើយឮឡើងនៅតែឈឺខ្លាំងជាងដើមទៅទៀត បាទសូមអរគុណចំពោះការឈឺចាប់ដែលបងប្អូនជាជនរងគ្រោះនៅក្នុងស-21បានហ្នឹងខ្ញុំបាទមិនអាចបញ្ជាក់ថាការឈឺចាប់ណាដែលរត់តែខ្លាំងជាងគេទេប៉ុន្តែគ្រាន់តែថាបញ្ជាក់ថាជាទូទៅថាបងប្អូននៅតែមានការឈឺចាប់បងប្អូននៅតែនឹកឃើញនឹងរឿងរ៉ាវដែលកើតមាន បងប្អូនតែងតែមានការយល់សប្តិអាក្រក់បងប្អូនតែងតែនៅតែមានការធ្លាក់ទឹកចិត្តតែងតែមានការលំបាកហើយការលំបាកទាំងអស់នេះហើយដែលវាជាកត្តាមួយដែលធ្វើឲ្យគាត់នឹងវាមិនងាយនៅក្នុងការជាសះស្បើយហើយ ការលំបាកផ្សេងទៀតវាអាចតកតងនឹងជំងឺនឹងផងហើយវាអាចតកតងទៅនឹងដោយសារការជំងឺនឹងដោយសារការលំបាកនឹងវាធ្វើឲ្យគាត់នឹងមិនអាចនឹងប្រកបរបរចិញ្ចឹមជីវិតដែលធ្វើឲ្យគាត់នឹងមិនអាចធ្វើសកម្មភាពផ្សេងផ្សេងដោយសេរីដែលធ្វើឲ្យគាត់មានការលំបាកនៅក្នុងការគ្រប់គ្រងគ្រួសារហើយទាំងអស់នេះវាជាការលំបាកជាទូទៅដែលយើងឃើញថាជនរងគ្រោះនឹងនៅបន្តមាន បាទសូមអរគុណតកតងនឹងមន្ទីរស-21ឬក៏សព្វថ្ងៃយើងហៅថាសារមន្ទីរបណ្ឌិតប្រឡាយពិសាសទួលស្លែងដដែលនេះភិកច្រើនជនរងគ្រោះជាសាច់ឈាមរបស់អ្នកដែលបានត្រូវគេសម្លាប់នៅក្នុងមន្ទីរស-21ឬក្រៅមន្ទីរស-21តើហេតុផលភិកច្រើនយ៉ាងម៉េចដែលមនុស្សឬក៏ជនរងគ្រោះ គាត់នៅតែចង់ដឹងថាកន្លែងដែលបងប្អូនសិស្សឈាមគាត់ស្លាប់នៅកន្លែងណាកន្លែងនេះសូមលោកបញ្ជាក់បន្តិចបញ្ជាក់ថាការចង់ដឹងចង់ចង់លឺកន្លែងហ្នឹងវាហេតុផលតាក់ទងនឹងផ្លូវចិត្តយ៉ាងម៉េចបាទបាទសូមអរគុណចំពោះសំណួរនេះគឺថាខ្ញុំបាទសូមបញ្ជាក់ថា
ที่มุ่ยขยมจังสำหรับตะเลสังคมครัวซากัมพูชีมาดองเต็มสังคมครัวซากัมพูชีคือเจสังคมครัวซาได้บองปอนรุ่นในจมูกเนียจังเวียนมีนโดยท่าตำแหน่งตำนองข้างในพลอยรำพลอยจัดนั่งเวียนมีนมีนคลังเวียนมีนฉลาดให้ตำแหน่งตำนองนี้ให้ได้เฟอร์เอาได้มีการจัดสรรระเบียงอาจจะจนรองครัวจมวยนั่งเนี่ยได้บานสลับตื่นให้จนกาขึ้นมาเกิดบานทาเนี่ยสนับตื่นนั่นคือเจี๋ยเนี่ยได้อาจมีคนสมบัติหรือก็คนใส่ไว้มวยสมัยก่อนจีเนี่ยสัญญิมสัญเชียมได้สำคัญในขนมครัวสาก่อนจังการปะปอลการสลับดอลการสลับระบบบองปอนก็ต้องตกปลุยระบบบองปอนก็คือจะตกปลุยระบบก็ได้ในขนมตรีสไลขยมบาทสมปัญจมุติธาคือธา secondary traumatization คือจะการปะปอลตุ้งเกิดพลอยจัดตุ้งใบจะการปะตุ้งเกิดพลอยจัดนั่งแน่นนั่งเหมือนบานรองในปัญหาพลอยจัดเหมือนรองในตัวรุนแรงแบบตอนแม่นปนใต้โดยสาการเพียบชัดสนับตุ่มเนตตุ่มน้องชัดสนับระเวียงกอดหนึ่งเนตได้บานสลับเตอร์นั่งให้ได้เชียร์กับตามวยได้น้อมอเมียน secondary trauma session เจียการลื้อในตรุณกรรมเจียการสับลื้อเจียการเมื่อเคยเจียปัญหาเว็บเซมิเซนเทียดได้แต่ตรงตัวหนึ่งเนตได้กอดสลับเตอร์นั่งให้ได้เทอร์ไอกอดนั่งอาจจะร้องในปัญหาชื่อจับเสดียงหรือก็ระเบียบได้บองปอนหรือก็จนรองครัวนั่งได้บานตัวตัวได้นั่นคือจีปัญหาบ้าสมอคุณสมนุบรรทัดติดแต่ต้องจีมวยหนึ่งพิบกินเนี่ยตัวตัวขอเท้าหรือก็เนี่ยดักน้อมให้ครั้งนี้คือคำสำดาวตัวเลื้อระบบการปัจจัยปัจจัยทุบไตหรือระบบดำยุงเฮาสมัยตะปุขมายกระห้องมินกาชลัยนักน้องสาวนาคาปีมนมหาอิทาจิตแทกคือคางลกกางเกียวฮะดูจนจบเจ้ากดชลัยมาอัมปีองกาหรือธนาเลหรืออาจารย์ไตรปะได้จีเนะบ่งกอบบัญชีปัตย์สำนวนได้เข้มจังสู้แต่ต้องท่าการบังการระบบมวยคือจีมนุษย์บังการตัวระบบกุมมันนี่ก็ด้อยระบบเสรีก็ด้อยมนุษย์แจ้งดังพิจารณาเรื่องบังการการบังการระบบมวยได้มีโกลการสำลับมนุษย์เจ้าหนึ่งการบังการระบบมวยมันยกมนุษย์เต้าสำลับเจ้าเลยมีการกระตุกการตัวชนะระบบมวยคือพิเศษระบบการจีบจีบไทยได้ยกกำหนดสำลับมนุษย์เจ้าหนึ่งโลกธาตุเจียกำหนดตรำตรูระบบเกณฑ์ในการบังการระบบมวยข้อปีบประกาศหนึ่งตีหนึ่งจืดเลื่อนสมัยจืดเลื่อนได้ตีชาวบ้านอาชลอยบานธาจมวยชาวบ้านเหมือนแบนเจียจุ่มเนียนในขนมกาวิเพียในปัญหาหนังเต้ปีประหารชาวบ้านเกิดบนติธาวิจิกาเขาจะปีจำเนียนเอาไว้ดักน้ำเมียนปัตย์เข้มอัดกระทากาได้ระบบขมายกระห้องเฟื่องนั่นคือจีกาได้มันตรมตรีต่อแต่สองบาทบาสมองคุณกาสำหรับมนุษย์นกนกระบบโปรโพสบันซอลตุกนกเพียบชื่อจับระบบจนถึงกลุ่มมนุษย์สมัยนี้โดยโลกรีบรอบหายสำนึกเข้มสู่ธาการชลายระบบเนี่ยดักน้อมระบบการปฏิบัติต่อปฏิหรือเนี่ยตัวตัวกระเท้าชลายเหมือนดังเนี่ยน้าบังการกำหนดสำหรับได้รึแต่เพื่อเอาจนเราชื่อจับเทียดหรือก็จนเราครูบาลทูสราลมันสำดาวตัวเนี่ยนุกบาดโดยขยมบาลจำเรียบจุนปิมุนมหาอิทาการเจียสัสบอยปัญหาพลอยจัด
ในจนรองครัวปีสมัยขมายกระหอบนังวีอัศรัยเตลเลอเพียบสมตรังได้จนจบจาวเมดักนอมอัตยตะเมดักนอมขมายกระหอบนังบานเหมือนเจงยื่นต่างอักเนียคือดังกรุบกรุบในไฮทานเนี่ยนาจินเนตตัวกอตรนองกาสำหรับองเกียวโดยชนะกาได้กอดปากไกได้กอดโดยท่าบังฮาอยากกลับเกียมันตัวกอตรยิ่งกระทาคือเชี่ยตรงงดมวยแทนเตียดได้บรรทุกแต่เลยจนรองกรุยื่นต่างอ๋อมันกรอนแต่ดาวมันดังรัตปะเวนิเตคือปัจจุบันกัมปิจิตุเตียงประเทศหนึ่งเมียนกามันสบายจัดหนึ่งเมียนกาขังจำพวกการประกาศดอกซาโยรกเลยนี่บาทสมกุลวิชาสมนุษย์แต่แต่ตรงนี้คือส่วนตัวโลกวิจัยมันเดินทางปัจจัยปรากฏตัวจีเนียรงครูสัลปีระบอบขมายกับหอมกับน้อยหนึ่งจีโกนเจ้าได้เติมหนึ่งการล้างนกนงกรอยระบอบการจีบจีเติบไตกับน้อยแต่กวาดบานดังลื้อให้กวาดนมิ่งรอมชื่อจับบรรทอกนี่ลูกตาการโจรมในเตวิธีสวนาการนตินี่หรือการตามดานมืออาช่วยรุมลู่หรือการช่วยบรรทุกการชี้จับกัดได้หรือเตะบัดจมพุปกัดการตามดานวิอันเมียนพอลปีโดยขยมบัดบานเลือกลางปีมดเหมาการตามดานการสนับลือนั่งวิอันเถื่อการอารมปัญหาอัตตะการังบันการเมียนเถื่อกอดนังจับดำโยสับกระล้างวิ่งเถื่อกอดนังอาจมีนารำขังมัวมาได้เหมือนดังคลุนเถื่อกอดนังอาจมีนกาปิบัตินกาพระดารำปัจจัยก็วิอาจช่วยได้ประสันบาปุกอดอาจหมกเหมือนเจงหมกบังฮายังปีตัวสนะอัมปีกาปัดอัมปีกาพาวิบัติดำไปได้กอดอาจได้กอดบานตัวบานรองกรรมนั่งก็วิอาจช่วยมากำรัดได้ปัจจัยขยมบ้านมันตอนเฮียนทาเวียนังน้อมช่วยแต่งสร้องนองกาจมเรียหรือก็มันจับในปัญหาเพลจัดบอกกันเตะมาสมกุลสมโนมันต่อแต่เทียบสูสมสูลุกเจ็บมันเดือดหาจนรงครัวหรือก็ดามมันดังรอดไปนี่แต่บ้านตังคล้วนเจ็บดามมันดังรอดไปนี่นักนงองจุ่มนมจุ่มเลือดวิสมัยของตลาการการปิจิเอนี่กดบานดังอัมพีบ่มน้องให้กดกบานดักเปี้ยหนึ่งเสือเซอัมพีเปี้ยธาสไวน์โรคหยุดติดท่อดอกครูนกดหรือดอกบองปอนสัตว์ชิมกดบานสลับหนึ่งสไวน์โรคกาปิดตาดำใบจิกาไอออกจัดหรือยังในเยธาไอบัดตัววิ่งนาการชื่อจับเราจับตัวบางกอดนู้ตามลูกวิจัยบันดัลเมียนบัดพิศาตามเมียนเอาไว้เลิกคือนู้ตีเต้ดำใบอ้อยปัจจัยประรอดได้จิตจนรวงครัวปีระบอบไฟความกอดมานทู่สบายการจัดฉลาดเลิกปีบ่มนองปีนิตย์บัดการดังการปิดการตัวบ้านยุทธทอดตรำตรายการส่งมาภัยโตดังอ่อนนี่กู้เชียกตาสำคัญมวยดำไปช่วยไอ้จนรองครัวบานเชียสัสบายปนใต้จุ่มงื้อพลอยฉัดได้การเมียนคือจำบัตรตรเมียนเสวากรุบกร่อนสำหรับช่วยปกกอดดำไปดัสไรดำไปเพียบบาลในจุ่มงื้อหรือกับปัญหาทุ่นงอต่างนู่นได้กอดกำปองแต่เมียนสอบไงยังดังให้ทาในปฏิกรรมเจียงสับไงเสวาสกปรกพลัดจัดนั่นคือเมียนแตกตัวนะเนจจำเนียงขังในสกปรกพลัดจัดเมียนแตกตัวนะโดยเช่นการช่วยระบบกอดนั่นแต่เลยจนรองครัวก็มันตอนเมียนแหลกขณะกรุกรอนได้เจียบันทามเตี้ยขยมกระทาสมัยขมายกับฮอมส์เวียบานบ่มพลัดบ่มพลายไว้ไว้สอบแบบอย่างวิทย์กอดบัดบองเนอไว้ไว้ชราหนะบัดบังเนี่ยจะตีสลังบัดบังออกกะเนี่ยคละกระทาประสันบะกมเมียนขมายกระหอมกอดเหมือนเจียเนี่ยทะเลคลวนมารีนมันเมียนจำแนกไปเจียจึงบันในทากกอดบัดบังออกกะเรียนสดดำใบอาเทือกาตีเมียนแหลกหนักปงกบัวกอดบัดบังในชีวเพียบกอดบัดบังในอัตตะสัญญาณต่อคลวนกอดบัดบังใน
chấm nưa tóc chặt bạc luôn quạt chẳng à tặng ông hai đại đại chi cả tám mũi thun ngó tiền đại dương thưa chẳng nà chui quạt năng bắt sai bảy hà tặng ông năng đầm bay quạt năng chiên từ cả chi sát bay bản thêm từ lơ cả bật từ cả chết thoại xanh xanh tiền năng bắt sum ác quân lục chém đất bản tỏ tiết thêm sum anh nhát lục thiên ở khang bị thiên anh tại chi bản tỏ sum lục bị chém ba đấy sum ác quân sum chơi Merci. Merci, Monsieur le Président. Bonjour, Monsieur. Laissez-moi vous exprimer d'abord la gratitude que nous avons dû au fait que vous ayez accepté de venir témoigner. Cela est important pour nos clients et nous vous sommes gré de cela. Ma première question, Monsieur, Docteur, est-ce correct que vous avez travaillé également en consultation avec les survivants directs de Svartar? Y a-t-il, docteur, des symptômes spécifiques dont souffrent les survivants directs de S21 selon vos observations? ទី 1 ខ្ញុំ បាទ ចង់ និយាយ អំពី ជំងឺ នៅ ក្នុង កម្រិត ផ្នែក ផ្លូវ ចិត្ត ផ្នែក វិជ្ជាសាស្ត្រ ដែល ពួក ទាំង អស់ នោះ ជន រង គ្រោះ យើង ទាំង អស់ នោះ គឺ សិត តែ រង នៅ ជំងឺ ផ្លូវ ចិត្ត រង នៅ ជំងឺ ផ្លូវ ចិត្ត ផ្សេង ផ្សេង ដូច ជា ជំងឺ post traumatic stress disorder ហើយ PTSD នៅ តាម បែប លោក ខាង លិច ជំងឺ ធ្លាក់ ទឹក ចិត្ត ជំងឺ ថប់ បារម្ភ ជំងឺ ឈឺ ចាប់ ខាង រាង កាយ ជំងឺ គេ ហៅ ចិត្ត កាយ វប្បលាស នោះ ឬ ក៏ អាច មាន ជំងឺ ទូ ទៅ ផ្សេង ផ្សេង ទៀត ដូច ជា ជំងឺ លើស ឈាម ជំងឺ ឈឺ ចាប់ រ៉ាំ រ៉ៃ ជំងឺ ទឹក នោម ផ្អែម ដែល តាក់ទង ទៅ នឹង ការ ធ្វើ បាប ទាំង អស់ នោះ ប៉ុន្តែ ក៏ ខ្ញុំ សូម បញ្ជាក់ ដែរ ថា នោះ វា ជា ផ្នែក ជំងឺ ប៉ុន្តែ វា មាន ការ ប៉ះ ពាល់ ផ្សេង ទៀត ដែល ខ្ញុំ ចង់ លើក អំពី បញ្ហា បាក់ ស្បាត ព្រោះ មាន ការ បក ប្រែ យើង ថា post traumatic stress disorder PTSD នឹង គឺ ជា ជំងឺ បាក់ ស្បាត ហើយ បើ យើង គិត ឲ្យ មែន តែន ទៅ វា មិន មាន លក្ខណៈ ដូច គ្នា ទេ PTSD វា មាន លក្ខណៈ ទៅ លើ ផ្នែក វិជ្ជាសាស្ត្រ ច្រើន ចំណែក អ្វី ដែល ខ្ញុំ ចង់ និយាយ គឺ បញ្ហា បាក់ ស្បាត ដែល មាន ប៉ះ ពាល់ ក្នុង ផ្នែក វិជ្ជាសាស្ត្រ ផង តែ ប្រជាជន មាន ការ ឈឺ ចាប់ សុបិន អាក្រក់ ឈឺ ចាប់ អី ផ្សេង ផ្សេង ប៉ុន្តែ វា ប៉ះ ពាល់ ទៅ នឹង បញ្ហា ទូ ទៅ ប្រសិន បើ យើង សួរ ប្រជាជន យើង ទូ ទាំង ដែល សល់ ពី របប ខ្មែរ ក្រហម ម្នាក់ ម្នាក់ សិត ទៅ បាន និយាយ ថា ពួក គេ មាន ការ បាក់ ស្បាត ពី បញ្ហា ខ្មែរ ក្រហម អញ្ចឹង ការ បាក់ ស្បាត មួយ ម៉ាត់ នឹង បាន បង្ហាញ នៅ ការ ភ័យ ខ្លាច ភ័យ រន្ធត់ ឈឺ ចាប់ ការ ជៀស វាង ការ ខឹង សម្បា ការ គិច វេះ ការ មិន ចង់ ធ្វើ អ្វី អ្វី ផ្សេង ផ្សេង ទៀត ដែល ការ មិន ទុក ចិត្ត គ្នា ទៅ វិញ ទៅ មក ដែល ទាំង អស់ នេះ ប្រជា ជន យើង សិត តែ រង ហើយ កម្រិត នេះ ដែល ខ្ញុំ អាច និយាយ ថា ជា បញ្ហា បាក់ ស្បាត មួយ នៅ ក្នុង កម្រិត សង្គម ដែល ប្រជា ជន យើង ទូ ទាំង ប្រទេស ក្តី ឬ ក៏ ជន រង គ្រោះ នៅ ក្នុង របគុក ទួល ស្លែង ក្តី ដែល គាត់ រង រហូត មក ដល់ សប្តាហ៍ ថ្ងៃ នេះ ដូច្នេះ បញ្ហា វិជ្ជាសាស្ត្រ ខាង ផ្នែក ផ្លូវ ចិត្ត នឹង មួយ ប៉ុន្តែ បញ្ហា សង្គម បញ្ហា ផ្លូវ ចិត្ត ដែល ប៉ះ ពាល់ នៅ ក្នុង កម្រិត សង្គម នឹង គឺ ជា បញ្ហា មួយ ទៀត ដែល ជា មាន លក្ខណៈ ធ្ងន់ ធ្ងរ បាទ Merci beaucoup docteur. Maintenant par rapport au deuxième groupe, aux proches des gens détenus S21, vous l'avez mentionné, mais j'aimerais savoir si vous pouvez nous donner plus de spécificités
Comme vous le savez, S21 avait des caractéristiques, et notamment un expert est venu dire à cette chambre que le but des terribles conditions de détention S21 était de casser la résistance des détenus avant d'être interrogés. Puis les autres, d'autres experts et témoins sont venus en long et en large parler de l'étendue et de la cruauté des méthodes de torture à S21 par opposition aux autres centres de détention. Est-ce que pour ce groupe, les proches des gens détenus à S21, est-ce que vous avez observé des symptômes spécifiques pour les membres des familles de gens qui ont été détenus dans ce centre de détention? Secondary traumatization. ជនរងគ្រោះគាត់មិនបានជួបប្រទះនៅព្រឹត្តិការណ៍នឹងដែលផ្ទាល់ទេគឺគាត់គ្រាន់តែស្ដាប់ឮឬក៏គាត់គ្រាន់តែជាសាច់ញាតិនៅពេលហ្នឹងគាត់អាចរងនៅបញ្ហាផ្លូវចិត្តនឹងដែរដូច្នេះយើងបានសិតតែបានដឹងហើយថាមានការស្រាវជ្រាវនៅក្នុងប្រទេសលោកអង់គ្លេសដែលបញ្ជាក់ថាកូនចៅជំនាន់ក្រោយរបស់ជនរងគ្រោះ គឺរងនៅប៉ះពាល់នៅបញ្ហាផ្លូវចិត្តអញ្ចឹងយើងគិតថាចំពោះករណីនេះជាកូនចៅកំណត់ក្តោយក្តីឬក៏ជាសាច់ញាតិក្តីចង់មិនចង់គឺត្រូវរងនៅបញ្ហាផ្លូវចិត្តដែរខ្ញុំបានលើកឧទាហរណ៍ថាឪពុកម្តាយដែលគាត់មានបញ្ហាផ្លូវចិត្តដោយសារឧទាហរណ៍អំពើទរណកម្មក្នុងសម័យខ្មែរក្រហមហ្នឹងអញ្ចឹងការ បញ្ហាផ្លូវចិត្តនឹងវាអាចបង្ហាញចេញទៅដល់កូនចៅកូនចៅអាចទទួលរងនៅការឈឺចាប់ដោយឃើញនៅការឈឺចាប់របស់ឪពុកម្តាយកូនចៅត្រូវរងនៅការឈឺចាប់ដោយខំប្រឹងធ្វើការលើសកម្លាំងដើម្បីធ្វើយ៉ាងណាជួយឪពុកម្តាយដើម្បីឲ្យឪពុកម្តាយបានធូរស្រាលចំណុចមួយទៀតគឺថាការគិតការអកប្បកិរិយារបស់ ឪពុកម្តាយឬក៏ជនរងគ្រោះវាអាចមានឥទ្ធិពលទៅលើការគិតរបស់កូនចៅបងប្អូនរបស់ជនរងគ្រោះអញ្ចឹងហើយលក្ខណៈហ្នឹងវាហាក់ដូចជាលក្ខណៈមួយឆ្លងនៅបញ្ហាផ្លូវចិត្តដែលកើតមានចំពោះជនរងគ្រោះទៅលើបងប្អូនរបស់គាត់ដែលខ្ញុំបាននិយាយពីមុនថាជា secondary traumatization ហើយរឿងនេះគឺជារឿងមួយដែលគេបានស្រាវជ្រាវបញ្ជាក់ថាជាការពិតមែនបានកើតឡើង Merci docteur. Docteur, nos clients nous parlent sans cesse et sont venus exprimer devant cette cour leur sentiment de culpabilité, un sentiment qui est engendré par le fait qu'elles n'ont pas pu, disent-elles, protéger leurs proches de la cruauté, ou elles n'ont pas pu faire plus pour leurs proches qui ont été torturés à S21. Est-ce que vous avez observé dans votre consultation ce sentiment de culpabilité exprimé par les proches des personnes qui ont été détenues à S21? ធ្វើការសង្កេតនិងប្រឹក្សាទៅដល់អ្នកទាំងអស់ដែលជាជនរងគ្រោះនោះថាតើលោកបានសង្កេតឃើញអំពីការសម្ដែងនៅអ្វីដែលគាត់ធ្វើការបញ្ជាក់ថាគាត់មានកំហុសដែលមិនបានការពារទៅលើសមាជិកគ្រួសាររបស់គាត់ដែរឬទេបាទយើងឃើញមានសញ្ញាជាច្រើនដែលបង្ហាញនឹងគឺថាសញ្ញានៅការសោកស្ដាយនៅ guilt ដែលពួកគាត់មានគឺថា ជាតាមទ្រឹស្ដីយើងឃើញថាជនដែលរងគ្រោះនៅអំពើទរណកម្មគឺគាត់ស្ថិតនៅក្នុងសភាពមួយដែលមានអារម្មណ៍ថាមិនអាចធ្វើអ្វីកើតដើម្បីកែប្រែស្ថានភាពហ្នឹងអញ្ចឹងអារម្មណ៍ហ្នឹងហើយវាអាចគ្របដណ្ដប់ទៅលើគាត់វាអាចធ្វើឲ្យគាត់នឹងមានសភាពគាំងកក់ដែលគាត់នឹងមិនអាច
ធ្វើអ្វីដើម្បីកែប្រែស្ថានភាពបានហើយយើងសង្កេតឃើញថាយើងឃើញមានអារម្មណ៍បែបនេះកើតមានទៅលើពួកគាត់ពីព្រោះគាត់មានអារម្មណ៍ថាគាត់មិនអាចជួយបានឧទាហរណ៍ជនរងគ្រោះមួយដែលគាត់ជាប់ទរណកម្មតាំងពីអ្នកប្តីប្រពន្ធហើយប្រពន្ធគាត់បានស្លាប់ហើយ អារម្មណ៍នឹងវាដក់ទៅលើគាត់ដែលគាត់មិនអាចធ្វើអ្វីដើម្បីជួយប្រពន្ធគាត់បានដូច្នេះគឺជាអារម្មណ៍មួយសោកសៅដែលគាត់មាននៅក្នុងចិត្តគាត់តាំងពីពេលនោះរហូតមកដល់ពេលសព្វថ្ងៃរហូតដល់គាត់យល់សប្តិឃើញប្រពន្ធត្រឡប់មកអំពាវនាវឲ្យគាត់សុំឲ្យគាត់ជួយចំពោះគាត់ជាដើមបាទ Docteur, et la question vous a été posée, mais chanceur, si vous pouvez nous donner plus de spécificité par rapport à l'impossibilité pour nos clients de faire le deuil. Pour la plupart d'entre elles, il n'y a pas de sépulture, il n'y a pas de corps, il n'y a pas de funérailles. Est-ce que vous pouvez confirmer que ce fait-là contribue de façon concrète à l'acuité, à l'intensité de la douleur qui est encore présente aujourd'hui pour nos victimes? ខ្ញុំអស្គមពុយគាត់ខ្ញុំឯងស្លាប់ដល់ថ្ងៃនេះដែលថាគេមិនបានរៀបចំពិធីសម្ដែងទុកសោករំលឹកខួបរបស់គេបានត្រឹមត្រូវនោះខ្ញុំបាទសូមបញ្ជាក់ថាមិនមានបងប្អូនយើងច្រើនប្រមាណទេដែលបានធ្វើវិធីត្រឹមត្រូវតាមបែបពុទ្ធសាសនាក្តីឬក៏តាមបែបសាស្ត្រគ្រឹះសាសនាក្តីក្នុងការជួយ ដល់វិញ្ញាណក្ខន្ធបងប្អូនដែលបានស្លាប់ខ្ញុំគឺថាមានតិចណាស់ដែលបានដឹងដែលបានកោះសពបងប្អូនដែលស្លាប់ទៅយកឆ្អឹងមកបូជាឲ្យបានត្រឹមត្រូវដូច្នេះវិធីទាំងអស់នេះគឺជាស្ថិតនៅក្នុងលក្ខណៈមួយដែលមិនខ្ញុំបាទជឿថាមិនទាន់បានកើតមានជាទូទៅនៅឡើយទេ ជនរងគ្រោះជាច្រើនដែលជាអតីតជនដែលខ្ញុំបានជួបគឺពួកគាត់មិនមានលទ្ធភាពនៅក្នុងការធ្វើហើយណាមួយគេមិនដឹងថាតើបងប្អូននោះស្លាប់នៅកន្លែងណាមិនដឹងថាបងប្អូននោះកប់នៅកន្លែងណាមិនដឹងថាឆ្អឹងរបស់គាត់ធាតុរបស់គាត់នៅកន្លែងណាដូច្នេះកត្តាទាំងអស់ហ្នឹងហើយដែលជាកត្តាមួយដែលពន្យាលើការឈឺចាប់របស់គាត់ឲ្យកាន់តែមានឡើង ដោយខ្ញុំបាទបាននិយាយឲ្យថាពិធីប្រពុទ្ធសាសនាវិធីប្របៃនេះគឺជាវិធីមួយដើម្បីជួយឲ្យបងប្អូនយើងនឹងបានបន្ធូរស្រាលពីការតានតឹងផ្លូវចិត្តដើម្បីជួយឲ្យវិញ្ញាណក្ខន្ធរបស់អ្នកដែលស្លាប់ទៅបានរស់នៅក្នុងសេចក្តីស្ងៀមស្ងាត់នៅពេលណាដែលវិញ្ញាណក្ខន្ធគាត់បានរស់នៅក្នុងភាពស្ងប់ស្ងាត់គឺសុខភាពផ្លូវចិត្តបញ្ហាផ្លូវចិត្តរបស់គាត់នឹងមានសភាពស្ងប់ស្ងាត់ដែរប៉ុន្តែមកដល់ពេលនេះខ្ញុំ
Monsieur le Président, j'ai encore deux questions. Est-ce que je peux procéder? Merci. Docteur, nous les avocats des partis civils, nous avons eu beaucoup, beaucoup de peine à convaincre nos clients de venir parler, ou certains d'entre eux, à tout le moins, de venir parler devant cette cour. Et même parfois, à la dernière minute, certains se sont sentis trop fragiles pour venir s'exprimer. Nous avons dû à plusieurs reprises retirer des noms qui étaient prévus parce que précisément nos clients, à la dernière minute, n'avaient pas la force ou ne se sentaient pas capables de venir témoigner. Est-ce que vous pouvez confirmer, docteur, qu'encore aujourd'hui, selon dans votre consultation, beaucoup de gens, en effet, se sentent encore tellement fragiles qu'ils ou qu'elles ne peuvent pas venir témoigner et confronter l'accusé aujourd'hui? Est-ce correct, selon vos observations? បាទមានកត្តាច្រើនដែលខ្ញុំអាចពន្យល់បានដូចនេះទី 1 គឺកត្តាឈឺចាប់ផ្លូវចិត្តដែលគាត់មិនបានដោះស្រាយនឹងនៅពេលដែលគាត់ដាក់ពាក្យបណ្ដឹង
ដើម្បីមកធ្វើសកម្មកម្មនេះបញ្ហានេះគឺជាបញ្ហាមួយធ្ងន់ហើយបងប្អូនដែលបានធ្វើគឺជាទឹកចិត្តដ៏ក្លាហានដែលបងប្អូនបានធ្វើនោះចំណែកបងប្អូនមួយចំនួនទៀតនៅតែមានការឈឺចាប់ពីព្រោះវារំលឹកឡើងវិញនៅការឈឺចាប់ទាំងឡាយជាច្រើនដែលគាត់បានជួបពីអតីតកាល បងប្អូនខ្លះក៏បាននិយាយហៅថានៅពេលដែលគាត់ឡើងមកមើលនៅសាវនាការគាត់បានឃើញជន់ជាប់ចោតវាធ្វើឲ្យអារម្មណ៍គាត់ឈឺចាប់អារម្មណ៍ឈួលបានកើតមានឡើងចំពោះគាត់ឡើងវិញវាធ្វើឲ្យគាត់មានការពិបាកទ្រាំវាធ្វើឲ្យគាត់នឹកឃើញឡើងវិញនៅអ្វីៗទាំងអស់ដូច្នេះកត្តាទាំងអស់នេះវាអាចជាកត្តាមួយដែលទប់ស្កាត់គាត់នៅក្នុង ការឡើងមកបំភ្លឺជាសាក្សីដូច្នេះយើងសង្កេតឃើញថាបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរនៅតែកើតមានចំពោះគាត់យើងដឹងគ្រប់គ្នាហើយថានៅក្នុងសម័យខ្មែរក្រហមមិនមែនជាសម័យមួយដែលធម្មតានៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាទេគឺជាសម័យដែលបំផ្លាញខ្ទេចខ្ទីដល់ឫសគល់ពីក្នុងផ្លូវពុទ្ធចក្រផ្លូវអនាចក្ររចនាសម្ព័ន្ធផ្សេងៗគ្រប់បែបយ៉ាងទាំងអស់ដែលពួកខ្មែរក្រហមត្រូវបំផ្លិចបំផ្លាញរាប់បញ្ច
ចំពោះការដែលគាត់ធ្វើអ្វីមួយដែលអាចនឹងមានគ្រោះថ្នាក់ចំពោះខ្លួនគាត់ទៀតករណីមួយទៀតយើងដឹងហើយថាចំណុចមួយនៅក្នុងសម័យខ្មែរក្រហមដែលវាបង្ហាត់មនុស្សមិនអោយទុកចិត្តគ្នាបង្ហាត់មនុស្សអោយតាមដានគ្នាទៅវិញទៅមកអញ្ចឹងវាបង្កើតឲ្យមានប្រព័ន្ធមួយដែលធ្វើឲ្យមនុស្សមិនទុកចិត្តគ្នាអញ្ចឹងការមិនទុកចិត្តនេះ នឹងកើតមានបន្តរហូតដល់ប្រជាជនកម្ពុជាសពថ្ងៃគឺម្នាក់មិនសូវទុកចិត្តចំពោះបញ្ហាទេដោយបងប្អូនដែលមិនដឹងរដ្ឋបាលវិនីមួយចំនួនដែលខ្ញុំបានជួបគាត់បាននិយាយហើយថាគាត់មិនទុកចិត្តពីព្រោះគាត់ខ្លាចថាវាអាចមានគ្រោះថ្នាក់ដល់ជីវិតគាត់ម្ដងទៀតអញ្ចឹងហើយការមិនទុកចិត្តនេះដែលធ្វើឲ្យគាត់រុញរាលរហូតហើយនេះគឺជាផលវិបាកនៃបញ្ហាផ្លូវចិត្តដែលគាត់បានទទួលពីសម័យខ្មែរក្រហម Merci docteur. Ma dernière question. Certains de nos clients ont perdu non pas leur mère, leur père, leur frère ou leur sœur à elles ont un mais leur cousin, leur grand-père ou même leur beau-frère. Des gens qui, selon certains critères dans d'autres cultures, sont des membres plus éloignés de la famille. Pourtant, ce que nous avons observé, notamment en audience, c'est que la douleur de ces gens, la douleur exprimée, est aussi vive. Comment est-ce que vous pouvez expliquer que des gens qui ont perdu leur grand-père, leur beau-frère, ont aujourd'hui encore autant de douleur pour cette perte? បងប្អូនថ្លៃថាតើមានការឈឺចាប់ក្នុងទំហំណាដែរសាច់ញាតិដែលមិនជាប់ផ្ទាល់នោះ ក្នុងករណីនេះគឺវាអាស្រ័យទៅលើ attachment ទៅលើចំណងរវាងគាត់ហើយនឹងអ្នកដែលស្លាប់ទៅចំពោះ សង្គមគ្រួសារកម្ពុជា យើងឃើញថាជាសង្គមគ្រួសារមួយពីដើមដែលមានការគោរពចាស់ទុំមានការដឹងគុណមានការសងគុណហើយចំពោះអ្នកដែលជាកូនជាចៅជាបងប្អូនជាដូនមួយជាដើមហ្នឹងគាត់អាចមាននឹងអាចមាននៅទំនាក់ទំនងអ្វីមួយនៅក្នុងជាមួយអ្នកដែលស្លាប់ឧទាហរណ៍អ្នកដែលស្លាប់អាចជាអ្នកដែលចិញ្ចឹមបីបាច់ថែរក្សាគាត់អ្នកដែលស្លាប់ អាចជាអ្នកដែលផ្ដល់ដំបូន្មានល្អសម្រាប់គាត់ឧទាហរណ៍អ្នកដែលស្លាប់អាចជាអ្នកដែលមានគំរូល្អសម្រាប់គាត់ដែលជាអ្នកត្រួសត្រាយផ្លូវជីវិតសម្រាប់គាត់អញ្ចឹងអាកប្បកិរិយាទាំងអស់នេះវាជាចំណងមួយដ៏ជិតស្និទ្ធដែលធ្វើឲ្យគាត់មិនអាចបំភ្លេចបានអញ្ចឹងហើយគាត់ត្រូវធ្វើយ៉ាងណាដើម្បីសងគុណចំពោះអ្នកដែលស្លាប់ប៉ុន្តែដោយសារការសងគុណហ្នឹងមិនអាចធ្វើបានដោយសារគាត់ស្លាប់អញ្ចឹងគាត់ត្រូវធ្វើយ
Cả song côn đi, cả đăng côn đi, cả chai rùm lại, cả chư chạm đi hai đại thừa ở bộ quạt.
đặt tiệm mà bắt đằng nơi từ là cả đám bay rộng kết để thỏa. Merci beaucoup, docteur, d'avoir répondu à ma question. លោកនេះអង្គជំរះពុគ្គលវិទ្យាទៅមេធាវីការពីក្តីដើម្បីមានឱកាសក្នុងការសួរដល់អ្នកជំនាញរូបនេះហើយមេធាវីការពីក្តីមានពេលវេលា 30 នាទីនៅក្នុងការសួរនេះសូមអញ្ជើញ សូមអរគុណលោកប្រធាននិងសូមគោរពលោកចៅក្រមជាតិនិងអន្តរជាតិ សូមគោរពលោកវិជ្ជបណ្ឌិតតាមរយៈការកាត់ទោសខ្មែរក្រហមលោកវិជ្ជបណ្ឌិតបានមានប្រសាសន៍ថាការកាត់ទោសមេដឹកនាំខ្មែរក្រហមនេះអាចធ្វើឲ្យជនរងគ្រោះទាំងអស់នោះបានជាសះស្បើយផ្លូវចិត្តខ្ញុំបាទ សូមសួរលោកវិជ្ជបណ្ឌិតថានៅតាមមូលដ្ឋានក៏ដូចជានៅតាមគុកទាំងអស់200គុកក្នុងស្រុកខ្មែរបើជាជួនគេស្គាល់ថាអ្នកដៃដល់នៅកាលសម័យខ្មែរក្រហមដូចនៅតាមមូលដ្ឋានគេស្គាល់ច្បាស់ថាអ្នកនេះចងឪអញយកទៅសម្លាប់អ្នកនេះចងកូនអញយកទៅសម្លាប់ ហើយគុកទាំងអស់អ្នកដៃដល់បានស្ដីថាអ្នកដៃដល់គេអត់យកមកកាត់ទោសនៅទីនេះទេអ្នកដៃដល់នៅគ្រប់ទាំង200គុកក្នុងស្រុកខ្មែរក៏គេអត់យកមកកាត់ទោសដែរអញ្ចឹងខ្ញុំសូមសួរលោកវិជ្ជបណ្ឌិតសូមលោកវិជ្ជបណ្ឌិតមេត្តាជួយបញ្ជាក់មើលថាតើត្រូវព្យាបាលផ្លូវចិត្តយ៉ាងណាខ្លះដើម្បីឲ្យជួនរងគ្រោះទាំងអស់នោះ ឈប់ខឹងនឹងអ្នកដៃដល់ដែលបានសម្លាប់គ្រួសាររបស់គេសូមអរគុណសូមលោកចាំដិតមេត្តាបញ្ជាក់បាទសូមអរគុណជាការពិតណាស់ការស្វែងរកយុត្តិធម៌ជាពិសេសគឺសាលាក្តីនេះគឺកាត់ទោសត្រឹមតែមេដឹកនាំកំពូលៗប៉ុណ្ណោះ ចំណែកឯជនដៃដល់ផ្ទាល់ដែលកាត់ដឹកនាំកាត់ទោសជនកម្ពុជាកម្ពុជាដែលជាថ្នាក់ដឹកនាំកម្ពុជាក្បាលម៉ាស៊ីនរបស់កម្មជាជាតបតៃប៉ុន្តែចំពោះអ្នកដែលរងអ្នកដែលដៃដល់ដោយផ្ទាល់នោះគឺជាអ្នកនៅក្នុងមូលដ្ឋាននៅក្នុងសហគមន៍ដែលគាត់បានសម្លាប់ដោយផ្ទាល់ដែលគាត់បានធ្វើទរណកម្មដោយផ្ទាល់នៅក្នុងករណីនេះ វិជាការលំបាកសម្រាប់ជនរងគ្រោះពីព្រោះពួកគេនៅក្នុងសហគមន៍ជាមួយគ្នាពួកគេបានទៅវត្តជាមួយគ្នានៅក្នុងវត្តតែមួយនៅក្នុងសហគមន៍ប្រើប្រាស់ធនធាននៅសហគមន៍ដូចគ្នាពួកគេធ្វើអ្វីៗចែករំលែកដោយថាប្រើប្រាស់ធនធាននៅក្នុងសហគមន៍ជាមួយគ្នាដូច្នេះការឃើញគ្នារាល់ថ្ងៃគឺជា ការមួយដែលលំបាកហើយដែលជាការមួយបន្តអាចជាការបន្តនៃការឈឺចាប់របស់ពួកគាត់ប៉ុន្តែខ្ញុំបាទសូមបញ្ជាក់ថាយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យវាមានការរកយុត្តិធម៌ឬក៏ការផ្សះផ្សាតាមដំណាក់កាលយុត្តិធម៌ដែលយើងឃើញនៅតុលាការនេះវាអាចជាយុត្តិធម៌មួយដែល និមិត្តរូបមួយពីព្រោះវាជាការធ្វើការកាត់ទោសនៅក្នុងមេដឹកនាំកម្ពុជាប៉ុន្តែខ្ញុំក៏គិតថាដើម្បីព្យាបាលផ្លូវចិត្តចំពោះជនដែលនៅសហគមន៍យើងគួរគិតអំពីយន្តការណាផ្សេងទៀតដែលធ្វើយ៉ាងណាអាចឲ្យមានការផ្សះផ្សាដែលការផ្សះផ្សានឹងអាចនឹងមានទៅឈានទៅរកការព្យាបាលផ្លូវចិត្តអាចជាសះស្បើយផ្លូវចិត្ត ហើយចំពោះការផ្សះផ្សាយ៉ាងណានោះខ្ញុំបានមិនទាន់គិតឃើញថាត្រូវធ្វើយ៉ាងណាទេប៉ុន្តែវាជាការមួយដែលយើងទាំងអស់គ្នាទាំងរដ្ឋាភិបាលទាំងអង្គការសង្គមស៊ីវិលទាំងអាជ្ញាធរពាក់ព័ន្ធដែលគួររួមគ្នា
បង្កើតជាវេទិកាអ្វីមួយដើម្បីជជែកឬមួយក៏ដើម្បីបង្កើតជាវេទិកាផ្សះផ្សាឬក៏យ៉ាងណាទៀតក៏ខ្ញុំបាទមិនទាន់ច្បាស់ដែរប៉ុន្តែខ្ញុំគិតថានេះគឺជាវិធីមួយដែលយើងអាចធ្វើឬមួយក៏យើងអាចបង្កើតជាតឡាការនៅមូលដ្ឋានឬមួយក៏យ៉ាងណាក៏អាចជា option ដែលគិតឲ្យអាចជាអ្វីដែលយើងទាំងអស់គ្នាគឺគិតទាំងអស់គ្នាបាទសូមអរគុណលោកវិជ្ជមដិតសំណួរទី2គឺខ្ញុំគ្រាន់តែសូមឲ្យលោកវិជ្ជបណ្ឌិតបញ្ជាក់ឡើងវិញទេពីព្រោះសំណួរនេះវាហាក់ដូចជាវាស្ដៀងនឹងសំណួរដែលលោកសហប្រាជ្ញាអន្តរជាតិបានសួរដូច្នេះខ្ញុំសូមឲ្យលោកវិជ្ជបណ្ឌិតមេត្តាគ្រាន់តែបញ្ជាក់ឡើងវិញព្រោះថាកន្លងមកដើមបណ្ដឹងរដ្ឋបវេនីជួននៅរោងគ្រោះសុទ្ធតែបានដឹងថាជន់ជាប់ចោតតទួលបញ្ជាពីថ្នាក់លើសុទ្ធតែបានដឹងថាជួនជាប់ចោតបានបញ្ជាទៅថ្នាក់ក្រោមតគ្នាហើយដើមបណ្ដឹងរដ្ឋបវេនីជួននៅរោងគ្រោះសុទ្ធតែបានដឹងថាជួនជាប់ចោតមិនដែលបានសម្លាប់ជួនរោងគ្រោះណាម្នាក់ដោយផ្ទាល់ដៃនោះទេហើយក៏បានដឹងដែរថាជន់ជាប់ចោតមិនដែលបានធ្វើទារុណកម្មដល់ជន់រងគ្រោះណាម្នាក់ដោយផ្ទាល់ដៃនោះដែរហើយជន់ជាប់ចោតក៏បានលើកដៃសំពះសុំទោសដើមបណ្ដឹងរដ្ឋបវេនីក៏ដូចជាវិញ្ញាណខណ្ឌជន់រងគ្រោះដែលបាត់បង់ជីវិតទៅតែដើមបណ្ដឹងរដ្ឋបវេនីឬក៏ជន់រងគ្រោះដែលនៅរស់នៅតែមិនទទួលការសុំទោសនេះអញ្ចឹងសូមលោកវិជ្ជបណ្ឌិតមេតាបញ្ជាក់ឡើងវិញតើត្រូវព្យាបាលជំងឺផ្លូវចិត្តជួននៅរោងគ្រោះឬក៏ដើមបណ្ដឹងរដ្ឋបវេនីតាមវិធីណាខ្លះដើម្បីឲ្យជួននៅរោងគ្រោះឬក៏ដើមបណ្ដឹងរដ្ឋបវេនីទាំងនោះបានជាស្វះសះស្បើយផ្លូវចិត្តហើយអនុគ្រោះដល់ជួនជាប់ចោតសូមលោកវិជ្ជបណ្ឌិតមេតាបញ្ជាក់សូមអរគុណបាទសូមអរគុណសំណួរនេះគឺជាសំណួរល្អហើយក៏ជាសំណួរពិបាកដែរប៉ុន្តែខ្ញុំបាទសូមបញ្ជាក់ថាខ្ញុំបាទសូមទទួលស្គាល់ថាជនដើមបណ្ដឹងរដ្ឋបវេនីមានការឈឺចាប់បញ្ហាផ្លូវចិត្តជាប់ជាប្រចាំជាយូរមកហើយហើយនេះគឺជាឱកាសមួយដែលគាត់បានបញ្ចេញនៅកំហឹងនៅអារម្មណ៍របស់គាត់ទាំងប្រមាណទៅតាមទ្រឹស្ដីថាការបញ្ចេញនៅអារម្មណ៍នៅកំហឹងទាំងឡាយដែលគាត់មាននោះវាអាចជាដំណើរការមួយដែលអាចឈានទៅរកការផ្សះផ្សាឬក៏ការជាសះស្បើយប៉ុន្តែខ្ញុំមិនទាន់កំណត់ថាវាជាការជាសះស្បើយទេវាអាចជាដំណើរការវាអាចជាការបើកផ្លូវមួយឈានក្រោយពីជាសះស្បើយក្រោយពីការបញ្ចេញកំហឹងជាការធម្មតានៅពេលជនរងគ្រោះជួបជនដៃដល់កំហឹងអារម្មណ៍ភាពអវិជ្ជមានទាំងឡាយអាចកើតមានចំពោះពួកជនដៃដល់ដូច្នេះអានឹងវាអាចជាការបើកទ្វារសម្រាប់ឈានទៅរកការជាសះស្បើយហើយចំពោះជនដៃដល់ខ្ញុំគិតថាវាជាបញ្ហាមួយវាអាស្រ័យទៅលើភាពស្មោះត្រង់របស់ពួកគាត់អាស្រ័យទៅលើលទ្ធភាពឬក៏សមត្ថភាពរបស់គាត់ដែលអាចបញ្យល់ដែលអាចបង្ហាញទៅជនរងគ្រោះថាអ្វីដែលគាត់និយាយនឹងជាការពិតដើម្បីឲ្យជនរងគ្រោះអាចទទួលស្គាល់ដើម្បីឲ្យជនរងគ្រោះអាចទទួលយកបាននៅអ្វីដែលគាត់និយាយនឹងថាជាការពិតប្រសិនបើអាចបង្ហាញបានខ្ញុំជឿថាដំណើរការនៃការជាសះស្បើយវានឹងចំណាយពេលវេលាហើយវាមានលក្ខណៈបុគ្គលខ្លះគាត់អាចទទួលយកបានប៉ុន្តែក៏មានបុគ្គលខ្លះមិនអាចទទួលយកបានក្នុងមួយជីវិតរបស់គាត់ដែរដូច្នេះគឺជាចម្លើយដែលខ្ញុំអាចបានឆ្លើយប៉ុណ្ណឹងបាទសូមអរគុណលោកវិជ្ជបណ្ឌិតហើយសូមលោកប្រធានមេត្តាអនុញ្ញាតឲ្យមេធាវីអន្តរជាតិមេត្តាសួរបន្តសូមអរគុណ
Sum chơi mấy vị cà phê đầy ăn rã chiết. Merci Monsieur le Metevirus. Président, merci Monsieur Som Okun, l'Obretien. L'expert, beaucoup de choses Som Okun, ont déjà été dites et vous, vous apportez une contribution fondamentale dans ces débats. Je vous en remercie vivement. Encore peut-être quelques questions. On a évidemment débordé largement la question de S21, puisqu'on a évoqué avec vous depuis ce matin les traumatismes subis par l'ensemble du peuple cambodgien. Vous venez de parler de ce que l'on pourrait imaginer dans la population après ces procès que vous avez qualifiés de symboliques devant les chambres extraordinaires. Une première question, monsieur l'expert, avez-vous des éléments d'information sur ce que j'appellerais ces petites commissions vérité et réconciliation qui, semble-t-il, ont lieu dans certaines provinces, dans certaines régions. Avez-vous, dans le cadre de votre association, été impliqué dans ces rencontres entre victimes et bourreaux, et pourriez-vous nous en dire quelque chose? Bạn xong ở cơn châm phố hờ ca ơn trả cung này lời chật đại ông ca thi bị ổ bán phở cứ mình bán mà đọt ngày ní mình toàn bán phát đọt chật tục đạn chia sạc cam tơ lơ ca ơn trả cung rồi viên chân đại đo nâng chân rong cửa nơi nông xạ công tê bị bố tha bà nhà hạp lời chật đại cát miên nô xâm rập dì chân về miên lẹ cả nạ thông thê nhí hai vậy đại dương phơ cư dương ca đọt tờ lơ ca đọt ơn trả công chia lạc cả nạ tu tử và nhà phơi chất chia tu tử dương mình toàn miên là tập hiệp tàng thạo vị cá tàng thôn thiên mà nô nơi khăn ông ca phơ ca đọt ơn trả công nơi khăn ông lạc cả nạ bị xe đôi chia thiệp sạc xa rồi viên chân rong cổ rồi có chân đại đọt nơi khăn ông xã công nơi lòi tê bàn tay dương có bán cất đại thà nơi bê ca bản chọc này sẽ là cái đầy ní dương của bản cực thà nâng thơ vấy mùi đảm bày chui ở miền xa xa nơi nông cầm đặt xa hạ cung từ ngày một tiết đào dương cực thà sẽ là cái đầy ní ách bắt đầu chỉ dựt để thoa chiên để mất rụp nơi nông cầm đặt chiết bản tay dương trời cực ông bì dựt để thoa nơi nông cầm đặt xa hạ cung đài. Merci. Autre question tout à fait différente. On a beaucoup parlé du pardon dans ces audiences. Je voudrais déjà une première question à l'expert et au Cambodgien, Khmer. Est-ce que vous pourriez nous expliquer dans la culture Khmer que signifie le pardon? Je crois comprendre que c'est une notion
quelque peu différente du pardon tel qu'il est vu, je dirais, en Occident. ហើយនឹងផ្លូវធម៌ចំពោះការអភ័យទោសក្នុងផ្នែកផ្លូវលោកហើយនឹងផ្លូវធម៌ចំពោះការអភ័យទោសក្នុងផ្នែកផ្លូវលោកខ្ញុំជឿថាបច្ចុប្បន្នអាចអភ័យទោសបានប្រសិនបើមានការសុំការអភ័យទោសប្រសិនបើការពិតត្រូវបានទទួលបើសិនអ្វីៗត្រូវបានផ្សះផ្សានឹងដោះស្រាយប៉ុន្តែនៅក្នុងផ្លូវធម៌តាមបែបពុទ្ធសាសនាអ្នកដែលធ្វើអំពើអ្នកនឹងទទួលផល អ្នកដែលធ្វើបាបអ្នកនឹងទទួលរងកម្មនៅក្នុងជាតិក្រោយចឹងការអភ័យទោសជួនកាលអាចមាននៅក្នុងផ្លូវលោកប៉ុន្តែចំពោះផ្លូវធម៌អ្នកដែលទទួលទោសអ្នកដែលប្រព្រឹត្តកំហុសអ្នកនឹងទទួលទោសដូច្នេះនឹងគឺជាអ្វីដែលប្រជាជនកម្ពុជាជំនឿថាជួនកាលវាអាចជាកត្តាល្អដែរពីព្រោះគាត់គិតថា គាត់អាចមិនអាចធ្វើអ្វីចំពោះជនរងគ្រោះបាននៅក្នុងជាតិនេះប៉ុន្តែព្រះទេវតានឹងដាក់ទណ្ឌកម្មនៅពេលដែលគាត់ស្លាប់ទៅជាតិក្រោយអញ្ចឹងនេះគឺជាការយល់តាមបែបអភ័យទោសតាមបែបពុទ្ធសាសនាដែលប្រជាជនយើងបានយល់បានជឿ Merci. Monsieur le Président, j'indique que j'aurai besoin d'un peu plus de temps. Je ne sais pas si vous souhaitez interrompre maintenant, mais j'aurai besoin d'un peu plus de temps. Je vous remercie de vous remercier de vous remercier de vous remercier. Je vous remercie de vous remercier. Merci, Monsieur le Président. Je ne suis pas sûr d'avoir terminé à 12h17, mais on va déjà progresser. J'ai été gêné, Monsieur l'expert, quand certaines personnes dans cette audience ont brandi le pardon comme si c'était quelque chose de facile. J'ai aimé que vous rappeliez que le pardon est un long processus qui va certainement bien au-delà de cette audience. Et pour ma part, je ne comprends pas très bien que l'on puisse ici même dire à une victime qui vient exprimer sa souffrance, êtes-vous prêt à pardonner? Ça n'est pas le débat d'aujourd'hui. Et vous avez rappelé que c'est à partir du moment où justice sera passée que peut-être des choses pourront advenir entre les victimes et l'accusé. Mais ai-je raison de dire qu'il est trop tôt aujourd'hui pour demander brutalement à une victime « Êtes-vous prête à pardonner ?» នឹងសុំឲ្យជនរងគ្រោះពេលនេះថាតើអ្នកនឹងផ្ដល់ការអភ័យទោសនោះដូចជាឆាប់ពេកនៅពេលនេះ
But some Ocon Lok, Kim Som Banjat, Ta, Kim Mun Min, Jim Lin, Nakanong, Gangi, Tatong, Nanka, Paito, Rugo, Jutta, Rugo, Yang Nanote, Luchneha, Pantai Pragmanung, Hado Jimian Carp Pizza, Charan, Tatong, Tanang, Car Paito, Tatong, Jim Plachet, Tatong, I, Luchneha, Car, Panjora Bakyum, the Ag, Minka. Mình sẽ bảo loa được còn mình cướp trong trời khá Bạn ta nhóm xong mình chạy tha Ông chùm nôm chùm rẻ này Nước nông đậm nạ ca này Ca xong mà phải tốt nhóm vô sổ tam lộc tha Vì chỉ đậm nạ ca môi riêng Nơi early bản tạch Đôi chỉ chạp về bản tạch Vì bố Vậy mình toàn bàn ចាប់បាននៅក្នុងចិត្តទាំងសាក់សីដើមបណ្ដឹងទាំងប្រជាពលរដ្ឋទូទាំងប្រទេសទេដែលគាត់បានតាមដានដែលបានស្ដាប់នោះដូច្នេះវាជាដំណើរការមួយដែលអាចនៅវែងឆ្ងាយតទៅទៀតក្រោយពីតុលាការនេះបានបញ្ចប់ទៅជួនកាលអភ័យទោសឬក៏ការផ្សះផ្សាអាចបន្តមានក៏ថាបានការអភ័យទោសវាជាដំណើរការមួយហើយវាអាចមានលក្ខណៈជាបុគ្គលហើយក៏វាអាចមានលក្ខណៈជារួមដែរប៉ុន្តែចំពោះបុគ្គលខ្ញុំជឿថាវាខុសគ្នាពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀ
Merci. Est-ce que vous êtes d'accord avec moi pour dire qu'il faut bien distinguer l'accusé qui dit « je vous demande pardon » qui est la première partie de la proposition et le pardon que donnera ou ne donnera pas un jour la victime. Ce sont deux choses différentes. Est-ce que vous êtes d'accord avec moi pour dire qu'aujourd'hui, la responsabilité de l'accusé, c'est de demander pardon. Mais la victime n'a aucune obligation aujourd'hui d'accorder son pardon. Est-ce que nous pouvons être d'accord sur le fait que ce sont deux choses différentes ? សូមអភ័យទោសណាសូមការលើកលែងទោសទៅជនដើមម្ដងនៅពេលនេះខ្ញុំគិតថាវាហាក់ដូចជានៅថ្មីដូច្នេះខ្ញុំយកស្របតាមលោកថាប្រហែលជានៅជំរាបពេលវែងឆ្ងាយតទៅទៀតដែលការអភ័យទោសឬក៏ការសុំអភ័យទោសអាចនឹងកើតឡើងនៅពេលមុខចាំថាពេលនេះខ្ញុំបាទមិនទាន់ច្បាស់ទេគឺខ្ញុំបាទគិតថា សំខាន់ត្រូវធ្វើយ៉ាងណាដើម្បីឲ្យដឹងអំពីព័ត៌មានដើម្បីឲ្យដឹងពីរឿងរ៉ាវដែលកើតឡើងដើម្បីឲ្យដឹងពីការពិតហើយដើម្បីឲ្យពួកគាត់នឹងបានស្ងប់នៅបញ្ហាអាកម្បាំងដែលគាត់មិនបានដឹងតាំងពី30ឆ្នាំមកហើយបាទ Merci.
Madame le juge Kalreit rappelait effectivement ici que nous sommes là pour établir la vérité des faits. Mais j'ai une autre question complémentaire. Les victimes, et c'est bien normal, veulent comprendre, et vous l'avez dit, elles posent la question du pourquoi. Est-ce que vous ne pensez pas qu'il faut en même temps prévenir les victimes, qu'elles n'auront pas toutes les réponses? Qui pourra expliquer pourquoi le régime de Pol Pot? Est-ce que nous ne devons pas enlever quelques illusions aux victimes? Qui pourra comprendre Pol Pot? Que nous essayons d'établir la réalité des faits, oui. Mais le pourquoi du régime des Khmer Rouges, quelqu'un sera-t-il un jour en mesure d'expliquer le pourquoi du régime des Khmer Rouges? Et donc, ne faut-il pas préparer les victimes à l'idée que malheureusement, il faudra qu'elles acceptent de ne pas avoir toutes les réponses à leurs questions pourtant légitimes? Les questions sont légitimes. Mais ne faut-il pas les préparer à l'idée qu'elles n'auront pas forcément toutes les réponses et que malgré ça, il faudra qu'elles cherchent leur guérison? ការដឹងការពិតនឹងយុត្តិធម៌គឺជារឿងសំខាន់នេះគឺជាអ្វីដែលជនរងគ្រោះចង់បានហើយគឺជាលក្ខខណ្ឌមួយដែលភ្ជាប់ជាមួយនឹងការជាសះស្បើយនៃបញ្ហាផ្លូវចិត្តដែលគាត់បានទទួលប៉ុន្តែការពិតគឺជារឿងមួយដែលលំបាកនៅក្នុងការបញ្ចេញខ្ញុំគិតថាមនុស្សម្នាក់ម្នាក់អាចបញ្ចេញនៅការពិតversion of truth រៀងខ្លួនប៉ុន្តែវាអាស្រ័យទៅលើការទទួលបាននៅការពិតការទទួលយកបានការពិតនេះពីសំណាក់ជនរងគ្រោះយ៉ាងណាបើតាមនិយាយឲ្យខ្លីទៅគឺថាការពិតវាមានការលំបាកណាស់អញ្ចឹងអ្នកដែលអាចនឹងដឹងការពិតបានគឺវាអាចមានតែអ្នកដែលប្រព្រឹត្តផ្ទាល់ហើយព្រះជាម្ចាស់ដែលអាចដឹងនៅការពិតបានដូច្នេះការសម្ដែងចេញការពិតឬមិនពិតវាអាស្រ័យទៅលើបុគ្គលហើយនឹងអាស្រ័យទៅលើលទ្ធភាពធ្វើយ៉ាងណាដើម្បីឲ្យជនរងគ្រោះអាចទទួលយកបានខ្ញុំមិនមានចម្លើយអីលើសពីនឹងទេទេបាទUne dernière question, monsieur l'expert. Vous nous avez décrit un pays traumatisé par ce qui s'est passé, et on le comprend. En même temps, quand on vient au Cambodge, on voit un pays en plein développement.Qui essaie de faire face à ce traumatisme, qui essaie de faire face à ce drame et de se projeter dans l'avenir.
Est-ce que vous pourriez nous dire quelques mots de ce que l'on appelle la résilience? Et est-ce que vous pouvez nous donner un peu d'espoir sur le fait qu'un jour, le Cambodge pourra tourner la page? ហើយបើកទំព័រថ្មីស្រឡាងមួយសម្រាប់ប្រទេសរបស់ខ្លួនបាទសូមអរគុណថានៅក្នុងដំណាក់កាលឥឡូវនេះចាប់តាំងពីសម័យបញ្ចប់សម័យខ្មែរក្រហមមកដល់ពេលនេះយើងគ្រប់គ្រប់គ្នាទាំងក្នុងកម្រិតបុគ្គលកម្រិតគ្រួសារសង្គមរដ្ឋាភិបាលសុទ្ធតែខំប្រឹងធ្វើយ៉ាងណាដើម្បី លើកស្ទួយជីវភាពដើម្បីកសាងឡើងវិញដើម្បីបណ្ដុះបណ្ដាលនូវធនធានមនុស្សគ្រួសារដើម្បីធ្វើយ៉ាងណាដើម្បីឲ្យយើងនឹងអាចមានលទ្ធភាពនៅក្នុងការឈរជើងដោយខ្លួនឯងបានប៉ុន្តែមិនមានន័យថាយើងមិនមានការឈឺចាប់ទេការឈឺចាប់នៅតែមានដូចខ្ញុំបានលើកហើយថាដោយសារបញ្ហាខ្វះខាត ធ្វើឲ្យយើងបង្ខំធ្វើការទាំងយប់ទាំងថ្ងៃបង្ខំធ្វើចំណេះការលំបាកផ្សេងៗដើម្បីធ្វើយ៉ាងណាដើម្បីបំពេញនៅតម្រូវការរស់នៅប្រចាំថ្ងៃដោយសារការខ្វះខាតអញ្ចឹងបញ្ហាឈឺចាប់អាចຕົកនៅម្លែកអញ្ចឹងនៅពេលដំណាក់កាលណាមួយដែលជីវភាពរស់នៅអាចកើនឡើងវិញស្ថានភាពបានស្ងប់ស្ងាត់ឡើងវិញអាការៈឈឺចាប់នោះវានឹងកើតមានឡើងវិញ ចំពោះជនរងគ្រោះដែលខ្ញុំបាទលើកប្រឹកមិញច្រើនដងហើយថាមានជនរងគ្រោះជាច្រើនដែលគាត់គិតថាក្រោយពីមានបញ្ហាហើយក្រោយពីបានរស់នៅសុខស្រួលហើយបញ្ហាផ្លូវចិត្តនឹងកើតឡើងដូច្នេះវាជាការលំបាកនៅក្នុងពេលបន្តិចទៅមុខទៀតដែលប្រទេសយើងទាំងមូលត្រូវដែលយើងត្រូវប្រឈមមុខទៅនឹងការដោះស្រាយបញ្ហាទាំងអស់នោះ បករួមនឹងការរកយុទ្ធធម៌បករួមនឹងការដោះស្រាយទៅនឹងការឈឺចាប់របស់ជនរងគ្រោះក្តីបករួមនឹងអ្នកជនចំនួនក្រោយក្តីដូច្នេះជាបន្ទុកងន់មួយដែលយើងទាំងអស់គ្នានឹងប្រឈមមុខខ្ញុំមិនដឹងថាខ្ញុំឆ្លើយនៅសំណួរលោកឬក៏យ៉ាងម៉េចទេប៉ុន្តែលោកអាចបញ្ជាក់បន្ថែមទៀតហើយសំណួរហាក់ដូចជាវែងដូច្នេះខ្ញុំអាចបាត់ខ្លះ Oui, merci monsieur l'expert, merci pour ce travail que vous menez. Et comme vous l'avez compris, je crois que dans cette enceinte, à notre manière, nous essayons aussi de permettre ce travail pour le bien du Cambodge. Merci, monsieur l'expert. សូមអញ្ញាតលោកប្រធានជម្រាបបន្តិចដោយសារអំបញ្ញមិញខ្ញុំបាទមិនចង់កាត់នៅសំណួរចម្លើយរបស់លោកវេទវីការពារក្តីជាតិដែលគាត់លើកឡើងថាជនរងគ្រោះទាំងសិតតែបានដឹងខ្ញុំបាទសូមអញ្ញាតកែពាក្យថាសិតតែបានដឹង ហើយឥឡូវជាចុងក្រោយនេះអង្គជំរះផ្ដល់ឱកាសដល់ជនចាប់ចោតដើម្បីធ្វើការកត់សម្គាល់នៅបទបង្ហាញរបស់អ្នកជំនាញរូបនេះអំពីហេតុផលទាំងឡាយនៃស្ថានភាពជនក្នុងគ្រោះឬក៏ជំងឺផ្លូវចិត្តរបស់ជនក្នុងគ្រោះដែលកើតមាន ពីមុនរហូតដល់បច្ចុប្បន្ននឹងទស្សនវិជ្ជានានាដែលមានការពាក់ព័ន្ធទៅនឹងផលវិបាកដែលកើតឡើងចំពោះជនក្នុងគ្រោះក្នុងរបប
កម្ពុជាប្រជាធិបតេយ្យបន្តទុកនៅក្នុងសង្គមកម្ពុជា សូម អញ្ជើញ លោកប្រធានជាទីគោរព តំបងសំសុំ មានមតិ ពី 3 ម៉ាត់ អំពី ស្នាដៃ របស់ បណ្ឌិត ឈឹម សុធារា ខ្ញុំ អត់ មាន ការ យល់ ដឹង ខាង គិតសាស្ត្រ ជ្រៀវជ្រៃ ទេ ក៏ប៉ុន្តែ ខ្ញុំ ស្ដាប់ ស្នាដៃ របស់ លោក ខ្ញុំ គិត ថា ជា ស្នាដៃ មួយ ល្អ ប្រសើរ ដែល ហៅ ថា ល្អ ប្រសើរ ព្រោះ ឈរ នៅ លើ ទ្រឹស្ដី វិទ្យាសាស្ត្រ សុទ្ធសាធ ដើម្បី បក ស្រាយ ព្រះ ប្រជា ការ លំអៀង ទៅ តាម គតិ ផ្ទាល់ ខ្លួន នេះ ខ្ញុំ សូម មាន មតិ ប៉ណ្ណេះ អំពី ស្នាដៃ របស់ លោក បណ្ឌិត ឈឹម សុធារា ទន្ទឹម នេះ ខ្ញុំ ក៏ សូម គោរព ដល់ លោក បណ្ឌិត ដែរ គោរព ដោយ ស្មោះ សូមជឿមើលវិសូមអរគុណលោកប្រធានខ្ញុំសូមអនុញ្ញាតឆ្លើយទៅលោកហុងកំសួនតែមួយម៉ាត់ទេមកឃ្លៀរទេដែលខ្ញុំនិយាយថាសុទ្ធតែបានដឹងពីព្រោះក្នុងចំណោមសាក្សីទាំងអស់គ្មានសាក្សីណាមួយបានឃើញតែដូចទៅធ្វើទៅរុនកម្មឬសម្លាប់អ្នកណាទេហើយដឹងបណ្ដឹងរដ្ឋប្បវេណីទាំងអស់គ្មានដឹងបណ្ដឹងរដ្ឋប្បវេណីណាមួយបានឃើញតែដូចទៅសម្លាប់ឬធ្វើទៅរុនកម្មអ្នកណាទេដូច្នេះខ្ញុំនិយាយថាសុទ្ធតែបានដឹងន
bạn lời vậy vậy chẳng oan ý chia sầm đầy và phiền ký hơi ông nhầm đấy bạn bằng cát là nơi bộ phận nơi cả cát trà nơi bảo vệ giới đặc nơi phiền phiền chẳng oan hơi phiền phiền chẳng oan ý cứ phiền ký ai thưa cả bộ giới đọc nơi nông sản đầy thần than bật cả sụn bẩn chọc cả đỉnh đáo đầm bay ông nhầm đấy dược từ vì nết vì chà rana sầm đầy phía kia một kháng mình ai phía kia một kháng tiết một kè bàn đi ai cọt thầm qua bàn mình men kè đầm rơi phía sầm đầy đó bọn nẹ là tê đi phần tế đây sao phê về lia đây chìa về như hơi anh ấy tha lưu phi phê về lia để bàn cầm nọt là hốt đó đọc ra mình nứt hơi vì phá phô đó xa thiên đại chân chì chà rân để lục bàn anh chơi một cho rùm được không đồng nào cả đi chẳng nghe dừng dù thà còn ta kè thầm rùa bị bị thà kè bị bỏ ký một thuộc ca cót thầm có nụ chìa ca trầm trời hơi xong mình chơi nhìn lục chôn đập chót à thuộc ca cót thầm có bật tỏ tỏ thật tiết khi mà bạn xong នេះអំពីការយល់ឃើញរបស់ខ្ញុំបាទតាមការយល់ឃើញរបស់ខ្ញុំបាទអង្គក្រិតកម្មប្រឆាំងមនុស្សជាតិវាពិតជាចាប់កំណើតក្រោយថ្ងៃ17មេសា1979តែវាចប់ទាំងស្រុងនឹងជាស្ថានភាពនៅថ្ងៃ6មីនា1979គឺថ្ងៃដែលតាម៉ុក ត្រូវចាប់យកឲ្យដាក់មន្ទីរឃុំឃាំងរងចាំការកាត់ទោសតើទៅទៀតខ្ញុំសូមនិយាយអំពីបច្ច័យនៃរបបប្រល័យពូជសាសន៍អស់សំពោះបច្ច័យនៃរបបអុកក្រិតកម្មប្រឆាំងមនុស្សជាតិបច្ច័យនេះធំធេងគ្រប់ផ្នែកដោយលោកបណ្ឌិតឈឹមសុធារាលោកមានប្រសាសន៍ចឹង ហើយយូរអង្វែងដល់ឥឡូវនេះក៏អត់ទាន់ចប់ដែរដល់ឥឡូវនេះក៏អត់ទាន់ចប់ដែរដូច្នេះនិក្ខេបបទរបស់លោកបណ្ឌិតឈឹមសុធារាបង្ហាញឲ្យឃើញផ្នែកនេះផ្នែកសពគ្រប់ទាំងអស់គ្រប់សំទទួលស្គាល់ថាជាការស្រាវជ្រាវប្រកបដោយលក្ខណៈវិទ្យាសាស្ត្រដែលឲ្យខ្ញុំជាអ្នកទទួលខុសត្រូវនៅមន្ទីរស-21ក្នុងឋានៈជាប្រធាន
នៃយន្តការអក្រិតនេះខ្ញុំនៅតែតាំងចិត្តដាច់ខាតថាទទួលខុសត្រូវគ្រប់អក្រិតកម្មទាំងអស់នៃការមាននៅសមភីមួយទាំងខាងផ្លូវច្បាប់ទាំងខាងផ្លូវចិត្តទី2ខ្ញុំបាទកង្កិចអៀវហាក់ដូចមិនមែនជាអ្នកទទួលខុសត្រូវលើរដ្ឋមន្ត្រីសន្តិបាលទូទាំងប្រទេសទេក៏ប៉ុន្តែ ខ្ញុំបាទជាបតិជនម្នាក់របស់បកកុម្មុយនីស្តកម្ពុជាខ្ញុំនៅតែទទួលខុសត្រូវខាងផ្លូវចិត្តលើអក្រិតកម្មទាំងអស់ទៅលើជាតិប្រជាជនកម្ពុជាគ្រប់រូបក្នុងរបបនោះជាតិប្រជាជនកម្ពុជាធ្វើខ្ញុំយ៉ាងមិនខ្ជិលតទៅទៀតខ្ញុំសូមនិយាយអំពីបញ្ហាជាក់ស្ដែងខ្លះផ្ទាល់ខ្លួនខ្ញុំនៅពេលដែលប្រជុំមុខនឹងជនរងគ្រោះ ស្រីមេម៉ាយកូម៉ាកំព្រាស្រីមេម៉ាយច្រើនណាស់ដែលអញ្ជើញមកនៅទីនេះតកោលទោះខ្ញុំចង្អុលមុខខ្ញុំខ្ញុំបានធំចិត្តហើយខ្ញុំបានដាក់ខ្លួនឲ្យអ្នកផងឃើញថាខ្ញុំទទួលស្គាល់ទោះអក្រិតរបស់ខ្ញុំហើយតែសោកស្ដាយដែរស្រីមេម៉ាយផ្សេងទៀតអត់បានមកឧទាហរណ៍ ដំបងខ្ញុំគិតថាម្ដាមចៅសេងលេងលោកចៅសេងបារាយបានជាមិនបានមកដាក់ពាក្យបណ្ដឹងដើម្បីថ្កោលទោសខ្ញុំដល់ឥឡូវខ្ញុំបានដឹងដំណឹងហើយថាម្ដាមចៅសេងនៅរស់អត់លេងគ្នាទេក៏ប៉ុន្តែលោកមិនបានដាក់ពាក្យបណ្ដឹងមកទេនេះមួយទៀតអ្នកគ្រូខ្ញុំតាន់ប៉ូលីនមុនដំបងក៏ដាក់ឈ្មោះតាន់ប៉ូលីន ក្រោយមកប៉ុនប្រមួនរយចិត្តសិបប្រមួនក៏ប្រែឈ្មោះភ្លាមឌីផុនប៉ូលីនយកឈ្មោះប្តីគាត់យកទៅដាក់ក៏ប៉ុន្តែអត់ឃើញអ្នកបងប៉ូលីនមកដាក់ពាក្យបណ្ដឹងរដ្ឋបាលវិនិច្ឆ័យដើម្បីចង្អុលមុខខ្ញុំមិនដឹងជាអ្នកបងយល់យ៉ាងម៉េចទេតាពីនេះក៏ប៉ុន្តែខ្ញុំជឿដូចលោកបណ្ឌិតឈឹមសុធារាលោកមានប្រសាសន៍យ៉ាងសុទ្ធតែទទួលការប៉ះពាល់ខាងផ្លូវចិត្តខ្ញុំសូមគោរពសូមទោះស្រីមេម៉ាយទាំងអស
ដល់អ្នកគេអត់ដាក់ពាក្យបណ្ដឹងមកទេដាក់ពាក្យបណ្ដឹងឬមិនដាក់ពាក្យបណ្ដឹងខ្ញុំនៅតែទទួលខុសត្រូវអង្គការទទួលស្ដាប់ហើយនៅតែជឿថាគេទទួលបិទឥទ្ធិពលអាក្រក់ខាងផ្លូវចិត្តដោយលោកបណ្ឌិតឈឹមសុធារាលោកមានប្រសាសន៍នេះជាឱកាសកម្មមួយដែលទាមទារពេលវេលាយូរណាស់ដើម្បីដោះស្រាយដូច្នេះសរុបមក ស្នាដៃជានិច្ចខិបបត្តរបស់លោកដុតឈឹមសិរៈឈឹមសុធារាខ្ញុំអត់អីប្រកែកប៉ុណ្ណឹងទេទទួលស្គាល់ថាជាស្នាដៃវិទ្យាសាស្ត្រសូមអរគុណហើយសូមគោរពបងប្អូនទាំងអស់ដែលមានទីនេះមន្ត្រីខាងសតុះមានខ្លះបដូរនៅ លោក
ដល់លោកបញ្ជាបណ្ឌិតដែលបានអញ្ជើញចូលរួមនៅក្នុងដំណើរការនៃនីតិវិធីរបស់តុលាការតាមការអញ្ជើញហើយក្តីថ្លែងការណ៍របស់លោកពាក់ព័ន្ធជាមួយនឹងស្ថានភាពនៃជំងឺផ្លូវចិត្តរបស់ជនរងគ្រោះនិងផលប៉ះពាល់ ในสถานภาพนี้จําพวกជនក្នុងគ្រោះដែលសល់ពីរបបកម្ពុជាធិបតេយ្យនោះគឺមានតម្លៃធំធេងសម្រាប់ដល់អង្គជំរះដើម្បីយកទៅពិចារណាថ្លឹងថ្លែងនៅក្នុងការពិចារណាសម្រេចរឿងក្តីនេះប្រកបដោយភាពត្រឹមត្រូវយុត្តិធម៌ឥឡូវនេះដំណើរការសម្ណការសម្រាប់ព្រឹកនេះឃើញថាដល់ទីបញ្ចប់ហើយ អាចមានការលើសពេលផងនៅត្រូវសម្រាប់វិសាថ្ងៃត្រង់ហើយសូមអធិស្ឋានដែរដោយសារពេលវេលាខ្លីគឺមិនក៏បីទុកពេលនោះហើយធ្វើឲ្យចប់ហើយដំណើរការសម្ណការនៅរុស្ស៊ីនេះយើងនឹងលើកទៅបន្តដំណើរការនៅរុស្ស៊ីចាប់ពីម៉ោង 1:30 នាទីហើយ សូមជម្រាបដល់ភិក្ខីនិងសាធារណជនថានៅរុស្ស៊ីនេះអង្គជំរះនឹងស្ដាប់ការជំទាស់របស់មេធាវីការពារក្តីចំពោះពាក្យសុំតាំងខ្លួនជាដើមរឹងរដ្ឋប្រវិនីនិងស្ដាប់នៅការឆ្លើយតបពីមេធាវីតំណាងដើមរឹងរដ្ឋប្រវិនីចំពោះការជំទាស់នោះហើយអង្គជំរះនឹងដំណើរការពីម៉ោង 1:30 នាទីរហូតដល់ម៉ោង 3:30 នាទីហើយអង្គជំរះនឹងសម្រាក់ ត្រឹមម៉ោង3:30នាទីដោយហេតុថាកិច្ចការរបស់អង្គជំរះដែលបានគ្រោងប្រជុំផ្ទៃក្នុងកាលពីម្សិលមិញត្រូវបានអាក់ខានដើម្បីធ្វើការប្រជុំពិភាក្សាដោះស្រាយបញ្ហាបន្ទាន់មួយចំនួនដើម្បីណែនាំដល់ភាគីនៅក្នុងការចូលរួមដំណើរការនីតិវិធីសម្រាប់ពេលវេលាទៅសប្តាហ៍បន្ទាប់ទៀតអនុរិយមន្ត្រីឃុំឃាំងនាំជនជាប់ចោទទៅកាន់បន្ទប់ រងចាំហើយទុកតម្រាក់ហើយឲ្យនាំជួយដល់ចោតមកកាន់សាលាសម្ដាការវិញបានមុនម៉ោង 1:30 នាទីសូមចេញក្រោមឈរ